ជីពសង្ស័យថាកាស៊ីណូចិន The Century ចង់ដោះដៃពីការទទួលខុសត្រូវត្រូវតម្រូវឲ្យបុគ្គលិកដាក់ពាក្យលាឈប់ពីការងារចាប់រដ្ឋខេត្តកោះកុងជិត 1,000 គ្រួសារថ្នាក់សមអាជ្ញាធរពន្យាការដោះស្រាយចំនួនដីធ្លីជាមួយនឹងអង្គការលីយ៉ុងផាត់ប្រពន្ធរបស់មេបកខ្មែរឆ្នះស្នើសុំតុលាការដោះលែងប្តីមកមើលម្ដាយឈឺធ្ងន់នៅមន្ទីរពេទ្យរុស្ស៊ីជាក្រុមប្រទេសនិយមប្រជាធិបតេយ្យជំរុញឲ្យកម្ពុជាបើកចំហសិទ្ធិបរិបទនិងនយោបាយនៅមុនការបោះឆ្នោតខាងមុខចារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាមន្ត្រីសហជីពឯករាជ្យសង្ស័យថាបានលបែងស៊ីសងអនឡាញរបស់ចិនឈ្មោះ The Century អាចមានចេតនាចង់ដោះដៃពីការទទួលខុសត្រូវចំពោះបុគ្គលិកដែលឆ្លងជំងឺ COVID-19 និងបានស្លាប់នៅកន្លែងធ្វើការទើបតម្រូវឲ្យបុគ្គលិកដាក់ពាក្យលាឈប់ពីការងារដោយសន្យាថាមិនតវ៉ាឬក៏បង្កបញ្ហាអ្វីដល់ក្រុមហ៊ុននោះឡើយជាប្រធានទីក្រុង Washington លោកមួងណារ៉េតរាយការណ៍ជុំវិញព័ត៌មាននេះរឿងរ៉ាវនៅទីក្រុងប្រស័យអនុពាក់ព័ន្ធនឹងថកាយចិនដែលបើកបនលបែងស៊ីសងអនឡាញឈ្មោះ The Century ទាំងខុសច្បាប់និងករណីបង្ខាំងបុគ្គលិករាប់ឆ្នាំហើយបន្តឲ្យបើកដំណើរការក្រុមហ៊ុននេះទាំងបុគ្គលិកឆ្លងជំងឺ COVID-19 ពេញកាស៊ីណូនៅមិនទាន់មានការស៊ើបអង្កេតដោយឯករាជ្យណាមួយនៅឡើយផងស្រាប់តែឥឡូវផ្ទុះរឿងក្រុមហ៊ុននេះដាក់សម្ពាធឲ្យបុគ្គលិកដែលជាពីជំងឺដាក់ពាក្យលាឈប់ពីការងារដើម្បីទៅធ្វើចតាលិខិតបន្តនៅតាមផ្ទះរហូតមកដល់ពេលនេះបើតាមការអះអាងរបស់ប្រធានមន្ត្រីការងារខេត្តប្រស័យអនុលោកយូវខេមរាថាមានបុគ្គលិកជិត230នាក់ក្នុងចំណោម437នាក់នៅកាស៊ីណូចិននេះបានជាសះស្បើយពីជំងឺនេះមន្ត្រីរូបនេះថាការតម្រូវឲ្យបុគ្គលិកដែលជាសះស្បើយឲ្យទៅធ្វើចតាលិខិតបន្ថែមនៅតាមផ្ទះគឺដើម្បីកាត់ផ្តាច់ការលាប់ជំងឺនេះឡើងវិញឬខ្លាចចម្លងគ្នាទៅវិញទៅមកជាបន្តទៀតដោយគ្មានទីបញ្ចប់ក៏ប៉ុន្តែតំណាងបុគ្គលិកនិងមន្ត្រីសហជីពចោទជាសំណួរថាបើត្រូវធ្វើចតាលិខិតបន្តនៅតាមផ្ទះចុះហេតុដូចម្តេចចាំបាច់តម្រូវឲ្យបុគ្គលិកដាក់លិខិតលាឈប់ពីការងារបុគ្គលិកម្នាក់ដែលផ្ដល់ប័ណ្ណសម្ភារជាមួយវិទ្យុអាស៊ីសេរីនៅក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះដែលខ្លាចការធ្វើទុកបុកម្នេញពីក្រុមហ៊ុននិងអាជ្ញាធរបញ្ជាក់ថានេះគឺជារឿងមិនប្រក្រតីមួយថ្មីទៀតដែលធ្វើឲ្យបុគ្គលិកកំពុងតែព្រួយបារម្ភខ្លាចថៅកែយកលេសកេងប្រវាញ់អត្ថប្រយោជន៍បុគ្គលិកក្នុងពេលដែលក្រុមហ៊ុននេះគ្មានសហជីពតំណាងបុគ្គលិកហេតុអីគាត់ចាប់ឲ្យបុគ្គលិកដាក់រីសែនអីហេតុអីគាត់មិនព្រមឲ្យបុគ្គលិកនោះទៅធ្វើចាត់តលិខិត14ថ្ងៃឬក៏កំណត់ពេលវេលាច្បាស់លាស់ថាពេលណាពេលណាដែលថាបុគ្គលិកអាចមកធ្វើការវិញបានអញ្ចឹងណាគាត់គួរតែមានលក្ខខណ្ឌបាក់ណាប៉ុន្តែគាត់អត់បាននិយាយទេគឺគាត់ឲ្យយើងដាក់រីសែនតែម្ដងម្ដងថាមូលហេតុរបស់គាត់ហេតុអីទេជំវិញការតម្រូវឲ្យបុគ្គលិកដែលជាសះស្បើយបន្តធ្វើចតាលិខិតនៅតាមផ្ទះនេះទៀតសោតក៏ត្រូវបុគ្គលិកជាច្រើនមានភាពអល់ឯកខ្លាំងព្រោះពួកគាត់ចង់ធ្វើចតាលិខិតនៅកន្លែងធ្វើការបន្តដោយបារម្ភខ្លាចទៅផ្ទះក្រែងក្រុមហ៊ុនលែងហៅមកធ្វើការវិញនិងម្យ៉ាងទៀតពួកគាត់ខ្លាចនាំជំងឺនេះទៅចម្លងដល់អ្នកផ្ទះព្រោះផ្ទះពួកគាត់ពុំមានលក្ខណៈគ្រប់គ្រាន់ដើម្បីធ្វើចតាលិខិតបន្តនោះឡើយបុគ្គលិកមួយរូបទៀតដែលប្រាប់វិទ្យុអាស៊ីសេរីនៅក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះដែរថាក្រុមហ៊ុនបង្កើតលក្ខខណ្ឌលំបាកនិងគ្មានជំរឿសម្រាប់បុគ្គលិកដោយយកលេសថាបុគ្គលិកមិនព្រមចេញទៅបន្តធ្វើចតាលិខិតនៅតាមផ្ទះរៀងៗខ្លួនគឺក្រុមហ៊ុនមិនទទួលខុសត្រូវនោះឡើយគាត់និយាយថាបើសិនជាយើងមិនទៅគឺខាងក្រុមហ៊ុនអត់ទទួលត្រូវរឿងបាយទឹកយើងទេហើយក៏មិនទទួលត្រូវពីសុខភាពយើងហើយដល់ពេលអញ្ចឹងវាជាគម្លាតមួយដល់បុគ្គលិកណានៅក្នុងលិខិតលាឈប់ដែលក្រុមហ៊ុនបនលបែងអនឡាញរៀបចំបោះពុំជាស្រាច់ជា3ភាសាគឺភាសាខ្មែរចិននិងអង់គ្លេសដែលវិទ្យុអាស៊ីសេរីទទួលបានពីបុគ្គលិកក្រុមហ៊ុននោះបញ្ជាក់ថាមូលហេតុលាឈប់គឺដើម្បីទៅផ្ទះធ្វើចតាលិខិតនិងថាការលាឈប់នេះធ្វើឡើងដោយស្ម័គ្រចិត្តនិងពុំមានការបង្ខិតបង្ខំអ្វីនោះឡើយម្យ៉ាងវិញទៀតឃ្លាដែលសរសេរឲ្យស្រាប់នោះដាក់ថាអ្នកដាក់ពាក្យលាឈប់សូមសន្យាមិនធ្វើការប្តឹងតវ៉ាទាមទារនិងបង្កឲ្យមានបញ្ហាអ្វីដែលប៉ះពាល់ដល់ក្រុមហ៊ុនឡើយត្រង់ចំណុចនេះមន្ត្រីសហជីពឯករាជ្យយល់ថាក្រុមហ៊ុនចិននេះមានចេតនាលៀងខ្លួនពីបញ្ហាជាច្រើនដែលកំពុងតែកើតមានឡើងប្រធានសហព័ន្ធសហជីពវិស័យទេសចរណ៍និងសេវាកម្មកម្ពុជាលោកមុំរិទ្ធីសោកស្ដាយដែលបញ្ហានេះកើតឡើងនៅក្បែរក្លៀកមន្ទីរក្រសួងកាងារខេត្តក៏ប៉ុន្តែបែរជាបណ្ដោយឲ្យរឿងនេះកើតឡើងទៅរួចវាបង្ហាញពីការមិនយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំក្រុមហ៊ុននិងមន្ត្រីការងារនៅពេលដែលបន្ទាប់ពីទៅធ្វើចតលិខិតស័ក្តិនេះតែយើងត្រូវធ្វើយ៉ាងម៉េចប៉ុន្តែមកដល់ថ្ងៃនេះក្រុមហ៊ុនអត់ទាន់បានបង្ហាញពីគុំចំហថាបတ်ក្រុមហ៊ុនឬក៏ព្យួរការងារបដោះសន់ទេគឺមានតែគុំចំហពីរឯងគឺទី1យើងឃើញអតិថិជននិយាយពីធ្វើចតលិខិតស័ក្តិនឹងផ្ទះហើយនឹងឲ្យពាក្យរីសាយតែប៉ុណ្្នឹងឯង
ការបង្ខំឲ្យបុគ្គលិកដាក់ពាក្យលាឈប់ក្រោមលេសថាទៅផ្ទះដើម្បីធ្វើចតាលេខសាកបន្តនេះធ្វើឲ្យបុគ្គលិកអាចបាត់បង់អត្ថប្រយោជន៍ការងារជាច្រើនរួមទាំងប្រាក់អតីតភាពដែលក្រុមហ៊ុននេះមិនបើកឲ្យរាប់ឆ្នាំមកហើយផងប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថាបើដូចអ្វីដែលមាននៅក្នុងលិខិតលាឈប់របស់បុគ្គលិកមែនមានន័យថាក្រុមហ៊ុនមិនចង់ទទួលស្គាល់បុគ្គលិកទាំងនោះនឹងកិច្ចពីការទទួលខុសត្រូវនៅក្នុងការផ្ដល់សំណងនិងអតីតភាពការងាររបស់បុគ្គលិកបើគាត់ធ្វើចង់បានមានស្រួលខ្លួនហ្មងគឺថារឿងកូវីដមិនទាន់ដោះស្រាយចប់រឿងស្លាប់មិនទាន់ដោះស្រាយចប់ស្របតែគាត់ឲ្យកម្មករឈប់ឈប់ហើយគាត់ហឹងគាត់លែងដឹងឯងកម្មករឈប់អស់ហើយនៅក្នុងលិខិតឈប់នឹងទៀតគឺនៅក្នុងហ្នឹងគឺបានបញ្ជាក់ថាលាឈប់អត់មានប្តឹងផ្ដាល់អីតទៅទៀតអញ្ចឹងមានន័យថាវាអាចនឹងមានចេតនាមិនល្អនៅក្នុងលិខិតហ្នឹងដែរបុគ្គលិកជាច្រើនដែលបានជ្រុលខ្លួនដាក់លិខិតលាឈប់ដោយខ្វះព័ត៌មានគ្រប់គ្រាន់ព្រោះខ្វះសហជីពតំណាងនៅក្នុងការពិគ្រោះយោបល់ផ្លូវច្បាប់បានសុំទៅដកលិខិតទាំងនោះមកវិញក៏ប៉ុន្តែបុគ្គលិកអះអាងប្រាប់វិទ្យុអាស៊ីសេរីថាខាងតំណាងក្រុមហ៊ុនមិនអោយលិខិតទាំងនោះវិញទេដោយយកលេសថាច្រឡំដៃដាក់ត្រង់ណារកមិនឃើញវិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកគ្រប់គ្រងផ្នែកធនធានមនុស្សរបស់បនលបែងអនឡាញ The Century នេះគឺលោកសសំណាងជាច្រើនលើកដើម្បីសុំការបំភ្លឺជាមួយរឿងនេះដែរក៏ប៉ុន្តែលោកមិនលើកទូរស័ព្ទរីឯប្រធានមន្ត្រីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តបរសៃអនុលោកយូខេមរាលោកទទួលស្គាល់ថាលោកពិតជាបានប្រាប់ឲ្យបុគ្គលិកទៅបន្តធ្វើចតាលេខសាកតាមផ្ទះមែនក៏ប៉ុន្តែមិនមែនតម្រូវឲ្យបុគ្គលិកដាក់លិខិតលាឈប់ពីការងារនោះទេយោងតាមពាណិជ្ជបណ្ឌិតដែលចេញដោយមន្ត្រីសុខាភិបាលយោងតាមបទជាណែនាំឯកឧត្តមអភិបាលខេត្តថាតម្រូវឲ្យស្វាប់អ្នកសាស្ត្រជាហ្នឹងទៅបន្តចាត់លិខិតនៅផ្ទះឲ្យខ្លួនរយៈពេល14ថ្ងៃហើយក្នុងនោះ14ថ្ងៃហ្នឹងយោងតាមគោលការណ៍ណែនាំរបស់ក្រសួងការងារថាគាត់ត្រូវបានបើកាលណាគាត់ចាត់លិខិតដោយអាជ្ញាធរកំណត់អញ្ចឹងគាត់នឹងត្រូវទទួលបានប្រាក់ឈ្នួល7ថ្ងៃមានន័យថា 50%លោកយៅខេមរាអះអាងថាខាងមន្ត្រីការងារខេត្តបានចុះធ្វើអធិការកិច្ចជាច្រើនដងនៅកាស៊ីណូ The Century នេះក៏ប៉ុន្តែនៅពេលដែលវិទ្យុអាស៊ីសេរីសួរលោកថាពេលដែលចុះធ្វើអធិការកិច្ចនោះតើខាងមន្ត្រីការងារបានដឹងថាក្រុមហ៊ុនចិននេះបើកបនលបែងស៊ីសងអនឡាញខុសច្បាប់និងបន្តបើកដំណើរការទាំងបុគ្គលិកឆ្លងជំងឺពេញកាស៊ីណូដែរឬទេលោកស្នើឲ្យវិទ្យុអាស៊ីសេរីសួរអ្នកផ្សេងទៅវិញអានេះទៅសួរអាជ្ញាធរទៅក្រសួងការងារមិនពាក់ព័ន្ធនឹងការត្រួតពិនិត្យភាពស្បច្បាប់អីរបស់អនឡាញឬកាស៊ីណូនោះទេខ្ញុំត្រួតពិនិត្យតលក្ខណ្ឌ OSA ទេស្មើក្នុងរយៈចុងក្រោយនេះគឺណែនាំឲ្យគាត់អនុវត្តវិធានការអនាម័យវិធានការសុខាភិបាលឲ្យបំពាក់ឧបករណ៍សម្ភារៈលាងដៃបាញ់អាកុលលើដៃលើដងខ្លួនឬលក្ខណ្ឌនេះគឺលក្ខណ្ឌ OSA Occupational Safety and Housing យើងចុះបាន 70% លើកនោះវត្តជួអាស៊ីសេរីព្យាយាមតាក់ទងណែនាំពាក្យសាលាខេត្តប្រស័យអនុលោកខៀងភិរមដើម្បីបំភ្លឺជុំវិញរឿងនេះដែរក៏ប៉ុន្តែទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកលើកឥឡូវបុគ្គលិកជាច្រើនបានជ្រុលខ្លួនដាក់ពាក្យលាឈប់នឹងមួយចំនួនទៀតបានទៅផ្ទះអស់ទៅហើយទាំងមិនទាន់មានចម្លើយនិងដំណោះស្រាយលោកអាត់ធុនថានេះជាមេរៀននិងបទពិសោធន៍មួយសម្រាប់បុគ្គលិកកម្មករដែរដែលប្រថុយធ្វើការទាំងគ្មានសហជីពនិងគិតស្មានថាវាមិនអីគិតថាមិនអីមិនអីទេនៅពេលដែលអីអញ្ចឹងគឺមិនដឹងថាសវារអីហើយតាមគោលការណ៍គាត់មានសិទ្ធិនឹងការប្តឹងប៉ុន្តែគាត់ទៅប្តឹងអ្នកណាព្រោះសំបីតែឯកសារសំបីតែគេឲ្យធ្វើការប្រខាំងឲ្យធ្វើការគាត់មិនដឹងទៅធ្វើអីកើតផងហ្នឹងនៅរឿងទី1រឿងទី2គាត់អាចប្តឹងទៅមន្ទីរជាអីបុមន្ទីរមិនបុមម្ដងថ្ងៃនេះកម្មករក្រុមហ៊ុនឲ្យលាឈប់ឲ្យមន្ទីរថាអត់ដឹងទៀតទេទៅគិតថាមានខំអីហើយមានប្តឹងមកសហជីពហើយប្តឹងមកសហជីពគាត់មិនទាន់បង្កើតទៀតប៉ុន្តែវិធីសាស្ត្រគឺគាត់អាចនៅតែពឹងពាក់មកយើងបានហើយយើងអាចនឹងឲ្យគាត់ជ្រើសរើសអ្នកតំណាងយើងជួយគាត់ផ្លូវច្បាប់តាមរយៈសហជីពឬមេធាវីរបស់យើងដើម្បីជួយគាត់កន្លងមកមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិការងារមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនិងមន្ត្រីសហជីពធ្លាប់ស្នើឲ្យរដ្ឋាភិបាលបង្កើតគណៈកម្មការស៊ើបអង្កេតចម្រុះថ្នាក់ជាតិនិងដោយឯករាជ្យមួយដើម្បីស៊ើបអង្កេតនិងស្រាវជ្រាវរឿងបើកបនលបែងស៊ីសងអនឡាញខុសច្បាប់របស់ថៅកែចិននិងករណីសង្ស័យបង្ខំបុគ្គលិករាប់ឆ្នាំរហូតដល់ឆ្លងជំងឺ COVID-19 ពេញកាស៊ីណូក៏ប៉ុន្តែរហូតមកដល់ពេលនេះគ្មានសេចក្តីរាយការណ៍ណាមួយដែលថាអាជ្ញាធរបង្កើតគណៈកម្មការបែបនេះនៅឡើយទេបើទោះបីជាយ៉ាងនេះក្តីលោកយៅខេមរាបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី12ខែតុលាថាការស៊ើបអង្កេតណាមួយចាប់ផ្ដើមបានទាល់តែទីតាំងកាស៊ីណូនោះចប់ដំណើរការចតាលិខិតបុគ្គលិកជាសះស្បើយទាំងអស់និងក្រោយសម្អាតបរិវេណទីតាំងនោះខ្ញុំបាទឈ្មោះណារ៉េតវិទ្យុអាស៊ីសេរីប្រធានាទី Washington លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញប្រធានាទី Washington
ចាក្រមប្រទេសនិយមប្រជាធិបតេយ្យចង់ឃើញកម្ពុជាបើកចំហសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយឡើងវិញនៅមុនការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិខាងមុខចាក់ការជំរុញនេះធ្វើឡើងនៅក្នុងកិច្ចពិភាក្សាអន្តរកម្មប្រចាំឆ្នាំជាមួយអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនៅទីក្រុងស៊ឺណែវប្រទេសស្វីសកាលពីសប្តាហ៍មុនចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកអ្នកស្ដាប់ទីមេត្រីពាក់ព័ន្ធនឹងការគ្រប់គ្រងធនធានធម្មជាតិនៅខេត្តបាត់ដំបងវិញមន្ត្រីសង្គមសិវានិងប្រជាប្រដ្ឋខេត្តនេះមានក្តីសង្ឃឹមតិចតួចលើអភិបាលខេត្តថ្មីដែលអាចដោះស្រាយផលប៉ះពាល់បរិស្ថាននិងសង្គមចាសពួកគេសង្កេតឃើញថាអភិបាលខេត្តមុនខ្វះចន្លោះច្រើនក្នុងការគ្រប់គ្រងធនធានធម្មជាតិដោយបណ្ដែតបណ្ដោយឲ្យភ្នំធម្មជាតិយ៉ាងហោចណាស់ចំនួន5ភ្នំទទួលរងការជីកកកកាយកំទេចធ្វើអាជីវកម្មពីសំណាក់ក្រុមហ៊ុនឯកជននិងបុគ្គលមានលុយមានអំណាចចាអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋរស់នៅខេត្តបាត់ដំបងសំណូមពរឲ្យអភិបាលខេត្តបាត់ដំបងថ្មីលោកសុកលូយកចិត្តទុកដាក់ខ្ពស់ដល់ស្រ័យវិបត្តិបរិស្ថាននិងសង្គមដែលបង្កឡើងដោយអាជីវកម្មកាយកំទេចភ្នំចំនួន5ស្ថិតនៅក្នុងស្រុកបាណន់ពលរដ្ឋរស់នៅភូមិប៉ោយស្វាយឃុំតាក្រៀមស្រុកបាណន់លោកសឹមសុភ័ក្រប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី12ខែតុលាថាគ្រាន់តែតំបន់របស់ពួកលោករស់នៅមានភ្នំយ៉ាងហោចណាស់ចំនួន5ត្រូវគេកាយកំទេចធ្វើអាជីវកម្មអស់បន្តបន្ទាប់នៅរយៈពេល10ឆ្នាំចុងក្រោយនេះលោកបញ្ជាក់ថាភ្នំទាំងនោះរួមមានភ្នំតតឹងភ្នំតាក្រៀមភ្នំពពួលភ្នំគូតឈៀងនិងភ្នំថ្មក្រហមជាដើមនឹងឡើងមានវត្តមានក្នុងខេត្តភៀកពាយ័ព្ភនេះទៀតហើយលោកបញ្ជាក់ទៀតថាភ្នំតាក្រៀមនិងភ្នំគូតឈៀងត្រូវបានអ្នកមានអំណាចមួយចំនួនខົບខិតជាមួយអាជ្ញាធរមូលដ្ឋានខេត្តនេះជិះកោះកាយនិងដំឡើងគ្រឿងចក្រកាយរំលាយភ្នំយករ៉ែមានតម្លៃបែបអាណាធិបតេយ្យលោកសង្កេតឃើញថាភៀកច្រើនអាជីវកម្មកាយភ្នំទាំងនេះគ្មានអាជ្ញាប័ណ្ណពីក្រសួងនោះទេមិនដឹងដល់ថាយ៉ាងណាទេប៉ុន្តែថាតាមមើលដូចសង្គមពេកដែរវាប៉ះពាល់ឡើងចឹងដូចជាបរិវត្តក៏ធ្លាប់ដូចភ្នំពពូលីរួតពីងរួយអ្នកក្រីក្របានរបស់ហ្នឹងហើយលក់ឥឡូវអស់ហើយទីឈូកតិចទីអស់ហើយហ្នឹងកន្លែងស្ទឹកកន្លែងឲ្យអស់ហើយតែជាបរិវត្តក៏ងាយក៏មាននៅទេនៅបើគេមិនដោះស្រាយឲ្យអ្នកភូមិអះអាងថាក្រុមហ៊ុនទាំងនោះរួមមានក្រុមហ៊ុនហេងឆាត Construction ក្រុមហ៊ុននឹមម៉េងក្រុមហ៊ុនតាំងថៃឡុងក្រុមហ៊ុនធីឡុងនិងបុគ្គលមានអំណាចមួយចំនួនទៀតដែលអ្នកស្រុកតែងហៅថាថៅកែលីនិងយាយកណ្ឌៀនក្រុមហ៊ុននឹងឈ្មោះទាំងនេះបានដំឡើងគ្រឿងចាក់កាយភ្នំទាញយករ៉ែធម្មជាតិបែបអាណាធិបតេយ្យដោយគ្មានផ្ដល់លទ្ធភាពឲ្យពលរដ្ឋមូលដ្ឋានសម្ដែងមតិក្នុងគម្រោងវិនិយោគខ្នាតធំនេះទេវត្តជាអសីស្រីនៅពុំទាន់អាចតាក់ទងសំការបំភ្លឺពីតំណាងក្រុមហ៊ុនទាំងនេះបាននៅឡើយទេនៅថ្ងៃទី12ខែតុលារីឯថៅកែលីនិងយាយកណ្ដៀនក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះពរដ្ឋម្នាក់ទៀតរស់នៅឃុំតាក្រៀមស្រុកបាណន់លោកស៊ុនចិនដាស្ដាយស្រណោះភ្នំធម្មជាតិទាំងនេះដែលត្រូវក្រុមហ៊ុនវៀតណាមក្រុមហ៊ុនឯកជននិងក្រុមអ្នកមានអំណាចដែលពួកគាត់មិនស្គាល់អត្តសញ្ញាណកាយកំទេចធ្វើអាជីវកម្មធ្វើឲ្យប៉ះពាល់ដល់ជីវភាពពរដ្ឋរស់នៅក្នុងតំបន់នោះលោកថាពរដ្ឋរស់នៅក្បែរជើងភ្នំរំខានដោយសម្លេងបំផ្ទុះថ្មកំទេចកំបោរហូរចូលស្រែខូចដំណាំស្រូវនឹងរថយន្តដឹកថ្មហុយធូលីដីបែកផ្សែងនៅរដូវប្រាំងលោកបន្ថែមថាអាជីវកម្មកាយភ្នំទាំងនេះមិនត្រឹមតែមិនផ្ដល់ផលចម្រើនដល់ពលរដ្ឋមូលដ្ឋានទេផ្ទុយទៅវិញធ្វើឲ្យពលរដ្ឋបាត់បង់ទីកន្លែងអាស្រ័យផលយ៉ាងសំខាន់របស់អ្នកស្រុកដូចជារកអនុផលព្រៃឈើតាមជើងភ្នំទាំងនេះលោកជឿថាអភិបាលខេត្តថ្មីអាចនឹងពិបាកដោះស្រាយរឿងនេះពីព្រោះបុគ្គលមានអំណាចនិងក្រុមហ៊ុនកាយភ្នំមានខ្នងបង្អែកមន្ត្រីកំពូលកំពូលថ្នាក់ជាតិការលើកឡើងនេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងកាលពីថ្ងៃទី11ខែតុលាបានធ្វើជាអធិបតីប្រកាសមុខតំណែងលោកសុកលូជាអភិបាលខេត្តបាត់ដំបងថ្មីជំនួសលោកងួនរតនៈរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានណែនាំឲ្យអភិបាលខេត្តបាត់ដំបងដែលទើបតែងតាំងថ្មីដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋដោយត្រូវទទួលយកសំណូមពរនិងក្តីកង្វល់ទាំងឡាយរបស់ពលរដ្ឋដោះស្រាយឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងពេលប្រកាសមុខតំណែងលោកសុកលូជាអភិបាលខេត្តបាត់ដំបងថ្មីលោកបានបដិញ្ញាចាត់ថានឹងប្រឹងប្រែងអភិវឌ្ឍមូលដ្ឋានប្រកបដោយសមធម៌និងចីរភាពដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រលោកថានឹងខិតខំដោះស្រាយចំនួនដីធ្លីក្រៅប្រព័ន្ធតុលាការដើម្បីការពារប្រយោជន៍ស្របច្បាប់របស់ពលរដ្ឋចូលរួមចំណែកលើកកម្ពស់សេវាសង្គមកសាង
កែលម្អនិងពង្រីកហេដ្ឋារចនាសម្ព័ន្ធសាធារណៈស្របតាមការអភិវឌ្ឍនៅមូលដ្ឋានប្រកបដោយសមធម៌និងមានចីរភាពដើម្បីចូលរួមកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តបាត់ដំបងលោកយិនមេងលីឆ្ងល់ថាតើអាជីវកម្មកាយភ្នំទាំងនេះមានដំណាភាពនិងគណនេយ្យភាពដែរឬទេព្រោះអាជ្ញាធរមិនបានផ្សព្វផ្សាយឲ្យទូលំទូលាយនោះឡើយលោកថាលោកមិនប្រឆាំងចំពោះការអភិវឌ្ឍនេះទេប៉ុន្តែចំណុចសំខាន់អាជ្ញាធរត្រូវគ្រប់គ្រងធនធានធម្មជាតិដែលមានស្រាប់ស្របតាមគោលការណ៍អភិវឌ្ឍនិងច្បាប់ជាមូលដ្ឋានធ្វើយ៉ាងណាឲ្យមានដំណាភាពនិងគណនេយ្យភាពដើម្បីបម្រើប្រយោជន៍ជូនប្រជាពលរដ្ឋព្រមទាំងកាត់បន្ថយផលប៉ះពាល់បរិស្ថាននិងសង្គមឲ្យតែការអភិវឌ្ឍនោះចំទិសដៅឲ្យតែការអភិវឌ្ឍនោះដើម្បីប្រយោជន៍ទាំងអស់គ្នាដូចខ្ញុំលើកហ្នឹងគឺពិសេសគឺការគ្រប់គ្រងទៅលើការអភិវឌ្ឍគ្រប់គ្រងទៅលើអ្វីដែលយើងមានស្រាប់ហ្នឹងដែលយើងបានពីការអភិវឌ្ឍនោះយកមកប្រើប្រាស់ឲ្យបានត្រឹមត្រូវទៅតាមគោលការណ៍នៃការអភិវឌ្ឍដើម្បីឲ្យប្រយោជន៍ដល់ប្រជាពលរដ្ឋទាំងអស់គ្នាខ្ញុំគិតថាអានោះជាការល្អហើយបាទទោះប្រជាពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលមានក្តីរំពឹងទុកបែបនេះលោកសុកលូក៏ជាប់ឈ្មោះជាមន្ត្រីដែលមានរឿងអាស្រូវច្រើនដែរក្នុងដំណែងជាអភិបាលខេត្តកំពង់ធំជាង5ឆ្នាំលោករងការចោទប្រកាន់ថាបានបណ្ដាច់បណ្ដោយឲ្យមន្ត្រីថ្នាក់ក្រោមប្រព្រឹត្តអំពើពុករលួយរឿងអភិវឌ្ឍមូលដ្ឋានជាពិសេសរឿងបទល្មើសព្រៃឈើបណ្ដោយឲ្យមានឧក្រិដ្ឋកម្មកាប់បំផ្លាញព្រៃឈើខុសច្បាប់ក្នុងដែនជម្រកសត្វព្រៃឡង់និងធ្វើទុកបុកម្នេញចំពោះពលរដ្ឋណាដែលក្លាហានការពារធនធានធម្មជាតិចានីងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចានលោកអ្នកស្ដាប់ទីមេត្រីចំណែកក្រុមប្រជាប្រដ្ឋជាង800គ្រួសារនៅឯខេត្តកោះកុងដែលមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនស្គរអំពៅរបស់លោកអុកញ៉ាលីយ៉ុងផាត់ស្នើសុំអភិបាលស្រុកបន្ទុំសាគរថ្មីជួយពន្លឿនដំណោះស្រាយបញ្ចប់វិវាទដីធ្លីជូនពួកគាត់ក៏ប៉ុន្តែអាជ្ញាធរបដិសេធដោះស្រាយបញ្ហានេះដោយអះអាងថាខាងថ្នាក់ខេត្តនិងក្រសួងដែនដីបានបោះស្រាយចាប់សពគ្រប់រួចហើយចានេះគឺជាសេចក្តីរាយការណ៍របស់លោកមានរិទ្ធក្រុមតំណាងប្រជាពលរដ្ឋលើកឡើងថាអស់រយៈពេលជាច្រើនឆ្នាំមកហើយដែលអាជ្ញាធរស្រុកនិងខេត្តលើកពេលមិនព្រមដោះស្រាយបញ្ចប់វិវាទដីធ្លីជាមួយក្រុមហ៊ុនស្គរអំពៅជូនពលរដ្ឋឡើយតំណាងពរដ្ឋលោកឈឹមសផានប្រាវិសុសីស្រីនៅថ្ងៃទី12ខែតុលាថាការអូបន្លាយពេលវេលាមិនព្រមដោះស្រាយបញ្ហានេះពីសំណាក់អាជ្ញាធរបង្កឲ្យមានផលវិបាកជាច្រើនដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលោកបន្តថាពលរដ្ឋភាគច្រើនជំពាក់បំណុលធនាគារគ្មានលទ្ធភាពសងប្រាក់វិញដោយសារតែពួកគាត់គ្មានដីធ្លីធ្វើស្រែចម្ការដោយកាលពីមុនពលរដ្ឋខ្លះទៀតត្រូវធ្វើចំណាក់ស្រុកទៅរកប្រាក់នៅប្រទេសថៃហើយក្មេងៗភាគច្រើនត្រូវបាត់បង់ការសិក្សាដោយសារក្រុមហ៊ុនស្គរអំពើរបស់អង្គការលីយ៉ុងផាត់រំលោភយកដីស្រែពលរដ្ឋអរិយាពេជាង15ឆ្នាំមកនេះលោកបញ្ជាក់ថាដំណោះស្រាយដែលពលរដ្ឋចង់បាននៅពេលនេះគឺស្នើសុំអាជ្ញាធរកាត់ឈឿនដីធ្លីពីក្រុមហ៊ុនប្រគល់មកឲ្យពលរដ្ឋវិញដោយក្នុងមួយគ្រួសារត្រូវទទួលបានដី2ហិកតារួមនឹងប្រាក់សំណង5000ដុល្លារបាទប្រជាពលរដ្ឋនឹងទាំង3ស្រុកទី1ក៏ចង់បានដីតែមកវិញព្រោះក៏ត្រឡងហើយយកដីតាត់អស់ហើយអត់បានអីក៏កង្កានផលហើយក៏ជំទាក់បំណុលធនាគារឲ្យកូនការសិក្សាក៏បានអត់បានពងពោះណាមករលុយសងធនាគារបើអញ្ចឹងវាលំបាកចឹងក៏ចង់ទាមទារយកដីមកវិញហើយនឹងសំណងខូចខាតដែលគាត់បំផ្លាញដំណាំរបស់គាត់តែប៉ុណ្ណឹងនៅលើដីនឹងក្រុមតំណាងប្រជាពលរដ្ឋនាំគ្នាដាក់ញត្តិស្នើសុំដំណោះស្រាយរឿងវិវាទដីធ្លីនេះនៅសាលាស្រុកបទុមសាគរកាលពីថ្ងៃទី11ខែតុលានឹងសុំជួបអភិបាលស្រុកថ្មីដើម្បីពិភាក្សារឿងនេះក៏ប៉ុន្តែពួកគាត់បែរជួបត្រឹមតែមន្ត្រីរដ្ឋបាលសាលាស្រុកដែលចេញមកទទួលញត្តិនិងបោះត្រាចូលលើញត្តិទៅវិញពលរដ្ឋបញ្ជាក់ថាប្រសិនបើខាងអាជ្ញាធរមិនឆ្លើយតបទៅនឹងសំណើនេះនៅក្នុងរយៈពេលមួយសប្តាហ៍នេះទេនោះពួកគាត់នឹងប្រមូលផ្ដុំគ្នាទៅតវ៉ានៅសាលាស្រុកហើយបន្តទៅសាលាខេត្តនៅដើមសប្តាហ៍ក្រោយឆ្លើយតបនឹងរឿងនេះអភិបាលស្រុកបទុមសាគរដែលទើបចូលកាន់តំណែងថ្មីលោកហាក់លែងមានប្រសាសន៍ថាវិវាទដីធ្លីជាមួយក្រុមហ៊ុនស្គរអំពៅជាមួយក្រុមប្រជាពលរដ្ឋជាង800គ្រួសារនេះគឺជារឿងរ៉ាវចាស់ដោយខាងថ្នាក់ខេត្តកោះកុងនិងក្រសួងដែនដីបានដោះស្រាយបញ្ចប់រឿងនេះរួចទៅហើយលោកបញ្ជាក់ថាលោកពុំមានសិទ្ធិសម្រាប់រឿងនេះលើពីការសម្រេចរបស់ថ្នាក់ខេត្តនិងថ្នាក់ក្រសួងនោះទេរឿងនេះក៏ចង់ក៏គឺគាត់ដូចចង់តតថានៅក្រសួងនៅក្រសួងបានភ្លឺហើយអស់ហើយតាចង់និយាយថាក្រសួងភ្លឺហើយខ្ញុំសាក់ក្រុមខ្ញុំមិនអាចមិនទៅលោកណាក់ជាតិបានអញ្ចឹងតាមភ្លឺរបស់គាត់មានអស់ហើយណាបាទចំណែកអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាភូថងធ្លាប់ប្រាប់វិសុយស៊ីស្រីកាលពីពេលកន្លងទៅថាខាងរដ្ឋបាលសាលាខេត្តកោះកុងបានដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដោយគោរពទៅតាមសេចក្តីសម្រេចរបស់ក្រសួងដែនដី
ឆ្នាំកាលនេះរដ្ឋបាលខេត្តក៏សូមឲ្យមានការបានធ្វើរបាយការណ៍ទស្សនជាតិហើយក៏មានការសម្រេចហើយអស់ហើយដែរចាក៏សូមស្ញាបងប្អូនផងគោរពទៅតាមការសម្រេចរបស់រាជរដ្ឋាភិបាលផងចាអពុយបានស្រាវជ្រាវទៅលើករណីជាក់ស្ដែងអស់ហើយដែរបងវិសុយស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមរឿងនេះពីរដ្ឋលេខាធិការក្រសួងដែនដីលោកទេពធនដើម្បីសុំអត្ថាធិប្បាយបន្ថែមជុំវិញបញ្ហានេះបានទេនៅថ្ងៃទី12ខែតុលាដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលជុំវិញរឿងនេះអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកោះកុងលោកហួអ៊ីនឲ្យដឹងថាការតវ៉ារបស់ក្រមប្រជាពលរដ្ឋជាង800គ្រួសារនេះកើតមានឡើងតាំងពីឆ្នាំ2018គឺក្រោយពួកគាត់ឃើញប្រជាពលរដ្ឋភៀសច្រាននៅឯស្រុកស្រែអំបិលដែលបានចេញតវ៉ាតាំងពីឆ្នាំ2006រហូតមកដល់ឆ្នាំ2017ទទួលបានដំណោះស្រាយពីអាជ្ញាធររួមមានដីស្រែចាប់ពី2ហិកតាទៅដល់3ហិកតានិងថវិកា3000ដុល្លារនៅក្នុងមួយគ្រួសារលោកបានតតថានេះជាចំណុចមួយដែលធ្វើឲ្យប្រជាពលរដ្ឋផ្សេងទៀតដែលមិនទាន់បានទទួលសំណងពីក្រុមហ៊ុននៅតែបន្តការទាមទាររោគដំណោះស្រាយពីអាជ្ញាធរខេត្តនិងក្រសួងដែនដីមន្ត្រីឃ្លាំមើលផ្នែកសិទ្ធិមនុស្សរួមនេះយល់ថាអាជ្ញាធរថ្នាក់ខេត្តនិងក្រសួងដែនដីគួរតែពិនិត្យមើលសំណើរបស់ប្រជាពលរដ្ឋឡើងវិញហើយបន្តដោះស្រាយរឿងនេះដោយមិនលំអៀងនិងផ្ដល់សំណងសមរម្យជូនពួកគាត់ដើម្បីបញ្ចប់បញ្ហាដីធ្លីដ៏រ៉ាំរ៉ៃមួយនេះតាមការតាមដានរបស់ខ្ញុំកន្លងមកហ្នឹងក្រុមទាំង8ជាងកសាហ្នឹងក៏បានជួបតាមក្រសួងដែនដីហើយនឹងក៏បានជួបខាងអាជ្ញាធរការច្រើនលើច្រើនសាដែរហើយក៏មានការសន្យាផ្សេងផ្សេងជាមួយជាប្រវត្តិហ្នឹងអញ្ចឹងអាជ្ញាធរគួរតែធ្វើការសិក្សាត្រូវជ្រាវស៊ើបអង្កេតឲ្យបានច្បាស់លាស់ទៅតើជាប្រវត្តិហ្នឹងគាត់ពិតជាចូលទងគ្រោះដែលបានបាត់បង់ដោយសារឬក៏ដោយសារបានមែនឬក៏អត់ហើយបើសិនជាគាត់ពិតជាបាត់បង់មែនគួរតែមានដំណោះស្រាយណាមួយសមរម្យជូនពួកគាត់ដល់ជនគ្រោះដូចជាបងប្អូនជាប្រវត្តិនៅស្រែអំបិលផងដែរពលរដ្ឋឲ្យដឹងថាពួកគាត់បានកាន់កាប់និងចូលអាស្រ័យផលលើដីធ្លីនោះតាំងពីឆ្នាំ1979ហើយអ្នកខ្លះទៀតបានកាន់កាប់ដីនៅឆ្នាំ2000មានធ្វើស្រែចម្ការនិងដាំដំណាំផ្សេងៗដើម្បីចិញ្ចឹមជីវិតដោយមិនមានអាជ្ញាធរទៅហាមឃាត់នោះឡើយពលរដ្ឋបញ្ជាក់ថាលុះដល់ខែកក្កដាឆ្នាំ2006ស្រាប់តែមានក្រុមហ៊ុនកោះកុង Sugar និងក្រុមហ៊ុនកោះកុង Plantation របស់លោកអង្ញាលីយ៉ុងផាត់ដែលជាសមាជិកប្រតិភិននៃគណៈបកកណ្ដាលអំណាចបានប្រើប្រាស់គ្រឿងចក្រឈូសឆាយរំលោភបំពានយកដីធ្លីរបស់ពួកគាត់សរុបជិត2000ហិកតាស្ថិតនៅក្នុងស្រុកបទុមសាគរស្រុកស្រែអំបិលនិងស្រុកថ្មបាំងខេត្តកោះកុងហើយបង្ខំឲ្យពលរដ្ឋទទួលយកសំណងបន្តិចបន្តួចក្រុមប្រជាពលរដ្ឋប្រកាន់ចំហថាប្រសិនបើអាជ្ញាធរពុំមានដំណោះស្រាយបញ្ចប់ចំនួនដីធ្លីនេះទេនោះពួកគាត់នឹងនាំគ្នាទៅរស់នៅលើដីដែលក្រុមហ៊ុនកាន់កាប់ខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាំលោកអ្នកកញ្ញាកំពុងស្ដាប់ការផ្សាយរបស់ Visual C ស្រីផ្សាយចេញពីរដ្ឋធានី Washington ជាប្រពន្ធរបស់ប្រធានគណៈបកផ្នែកឆ្នះស្នើសុំតុលាការឲ្យដោះលែងលោកសួងសុភ័ណ្ឌជាបន្ទាន់ដើម្បីអាចមកទាន់ដង្ហើមម្ដាយជាលើកចុងក្រោយដែលកំពុងឈឺធ្ងន់នៅក្នុងមន្ទីរពេទ្យរុស្ស៊ីចាកការស្នើសុំនេះក្រោយដែលគ្រូពេទ្យផ្នែកជំងឺ COVID-19 បានទូរស័ព្ទទៅប្រាប់ក្រុមគ្រួសារអំពីស្ថានភាពជំងឺម្ដាយលោកសួងសុភ័ណ្ឌដែលស្ថិតក្នុងដំណាក់កាលចុងក្រោយចាសសេចក្តីរាយការណ៍ផ្ទាល់ពីរឿងនេះលោកដានៀងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណចូលនៅនឹងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពីព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនៅនាងជាទីមេត្រីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាបានចុះហត្ថលេខាផ្តល់ឥណទានសម្បទាននិងហិរញ្ញប្បទានឥតសំណងចំនួន72លានដុល្លារអាមេរិកដល់កម្ពុជាដើម្បីអនុវត្តគម្រោងចំនួន6លើការអភិវឌ្ឍទឹកស្អាតនិងកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចសង្គម
ចាសសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតជប៉ុនបានដឹងថាឯកអគ្គរដ្ឋទូតជប៉ុនលោកមីកាមីម៉ាសាហេរុនិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានចុះហត្ថលេខាលើលិខិតបដូសាកាលពីថ្ងៃទី11ខែតុលានៅទីស្តីការក្រសួងការបរទេសសម្រាប់ឥណទានសម្បទានមួយគម្រោងនិងហិរញ្ញប្បទានឥតសំណង5គម្រោងចាកការអភិវឌ្ឍគម្រោងទាំង6នោះរួមមានការពង្រីកសមត្ថភាពគុតគង់ទឹកស្អាតនៅខេត្តសៀមរាបគម្រោងបោះសម្អាតមីនគម្រោងបំពាក់សម្ភារៈបច្ចេកទេសសម្រាប់មន្ទីរពិសោធន៍ជាតិសំណង់គម្រោងស្ថានីយ៍វាស់វែងអចិន្ត្រៃយ៍មជ្ឈមណ្ឌលទិន្នន័យគម្រោងសម្រាប់គ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងគម្រោងឧស្សាហកម្មគ្រឿងយន្តអេឡិចត្រូនិកនិងមេកានិកចាស់ស្ថានទូតជប៉ុនបញ្ជាក់ថារដ្ឋាភិបាលជប៉ុនបានសម្រេចពង្រីកជំនួយអភិវឌ្ឍផ្លូវការជាអនុទានសម្បទាននិងហិរញ្ញប្បទានអសំណងដល់កម្ពុជានេះគឺដើម្បីឆ្លើយតបទៅនឹងសំណើរបស់រដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងពង្រឹងទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកាលពីចុងខែកក្កដាឆ្នាំ2021រដ្ឋាភិបាលជប៉ុនផ្តល់ជំនួយប្រមាណជាង3លានដុល្លារអាមេរិកដល់កម្ពុជាសម្រាប់គម្រោងអាហារូបករណ៍ដើម្បីលើកកម្ពស់ធនធានមនុស្សនៅកម្ពុជាក្នុងឆ្នាំ2021តាមរយៈគម្រោងនេះមន្ត្រីរដ្ឋាភិបាលចំនួន26រូបក្នុងនោះ24រូបសម្រាប់រៀនថ្នាក់អនុបណ្ឌិតនិង2រូបផ្សេងទៀតរៀនថ្នាក់បណ្ឌិតដែលនឹងទៅបន្តការសិក្សានៅក្នុងប្រទេសជប៉ុនជាលោកអ្នកស្ដាប់ជាទីមេត្រីដោយឡែកតតងនឹងប្រធានគណៈបកផ្នែកឆ្នះដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារប្រៃសណប្រពន្ធរបស់លោកសួងសុភ័ណ្ឌបានសុំអង្វរតុលាការដោះលែងប្តីខ្លួនជាបន្ទាន់ដើម្បីបានឃើញម្ដាយជាលើកចុងក្រោយដែលកំពុងឈឺធ្ងន់ក្នុងមន្ទីរពេទ្យរុស្ស៊ីចាកការស្នើសុំនេះក្រោយដែលគ្រូពេទ្យផ្នែកជំងឺ COVID-19 បានទូរស័ព្ទទៅប្រាប់ក្រុមគ្រួសារអំពីស្ថានភាពជំងឺម្ដាយលោកសួងសុភ័ណ្ឌដែលស្ថិតក្នុងដំណាក់កាលចុងក្រោយចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីពីរដ្ឋធានី Washington សាច់ញាតិរបស់លោកសួងសុភ័ណ្ឌកំពុងរកវិធីផ្ដល់ដំណឹងពីស្ថានភាពម្ដាយឲ្យលោកបានដឹងនៅក្នុងពន្ធនាគារទន្ទឹមនឹងនេះប្រពន្ធរបស់លោកគឺលោកស្រីហងផារីក៏មានបំណងស្នើសុំតុលាការឲ្យដោះលែងប្តីឲ្យមានសេរីភាពមកវិញដើម្បីឲ្យលោកសួងសុភ័ណ្ឌអាចបំពេញកិច្ចកតញ្ញូចំពោះម្ដាយជាលើកចុងក្រោយចង់សុំឲ្យតុលាការមេត្តាដោះលែងគាត់ឲ្យបានមកជួបមុខម្ដាយគាត់ជាលើកចុងក្រោយកុំឲ្យវាកតញ្ញូពេកតែមិនទាន់បានតបស្នងផងគុណអីម្ដាយតែជួបរឿងអញ្ចឹងម្ដាយរបស់លោកសួងសុភ័ណ្ឌអាយុ62ឆ្នាំកំពុងស្ថិតក្នុងដំណាក់កាលចុងក្រោយដោយសារឆ្លងជំងឺ COVID-19 លោកស្រីបានឆ្លងជំងឺនេះដោយមិនដឹងខ្លួននិងមិនចេញអាការៈតែលោកស្រីចាប់ផ្ដើមដកដង្ហើមដង្ហក់កាលពីសប្តាហ៍មុនហើយត្រូវក្រុមគ្រូពេទ្យបញ្ជូនទៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬមន្ទីរពេទ្យរុស្ស៊ីភ្លាមៗវិទ្យុអាស៊ីស្រីមិនអាចសូមការបញ្ជាក់ពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរិនបានទេជុំវិញសំណើសុំដោះលែងនេះទោះយ៉ាងណាប្រធានការិយាល័យក្រមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនពន្យល់ថាតាមច្បាប់អ្នកជាប់ឃុំត្រូវអាជ្ញាធរដកសិទ្ធិជួបសាច់ញាតិជាលើកចុងក្រោយនេះហើយដូច្នេះអ្នកជាប់ឃុំមិនអាចជួបសាច់ញាតិនៅមន្ទីរពេទ្យបានទេប៉ុន្តែលោកមេធាវីមិនពេញចិត្តច្បាប់នៅត្រង់ចំណុចនេះទេលោកមេធាវីជំរុញឲ្យសមត្ថកិច្ចកែប្រែច្បាប់ដែលត្រូវផ្ដល់សិទ្ធិដល់អ្នកជាប់ឃុំឲ្យបានជួបសាច់ញាតិរបស់ខ្លួនជាលើកចុងក្រោយទោះយ៉ាងណាខ្ញុំគួរតែយើងមានវិធីទេយើងមានពលីមរាប់រយពាន់មើលអ្នកយើងមានរបៀបរបបប្រដីចនាំទៅជួបឯនាំទៅអីចឹងទៅយើងគួរតែមានណាបើទោះជាយ៉ាងណាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាប្រាប់វិទ្យុអាស៊ីសេរីថាខាងពន្ធនាគារនឹងជួយសម្រួលដល់ករណីរបស់លោកសួងសុភ័ណ្ឌដើម្បីឲ្យលោកបានជជែកជាមួយម្ដាយទៅតាមភាពជាក់ស្ដែងដែលពន្ធនាគារអាចជួយបានចាំខ្ញុំជួយសម្របសម្រួលមិនមកឲ្យបានតាក់ទងគ្នាតាមទូរស័ព្ទប៉ុន្តែបើថាទៅជួបផ្ទាល់ប្រហែលជាមិនអាចទេតែក៏គេអត់ឲ្យចូលដែរណាហើយម្យ៉ាងគាត់ຢູ່នៅក្នុងពន្ធនាគារផងដល់អញ្ចឹងបើគាត់ទៅមានបញ្ហាអីគាត់យកមេរោគត្រឡប់មកវិញហ្នឹងបញ្ហាធ្ងន់ដល់ខាងយើងដែរណាប្រធានគណៈបកផ្នែកឈ្នះលោកសួងសុភ័ណ្ឌគឺជាអ្នកនយោបាយក្នុងស្រុកតែម្នាក់គត់ដែលហ៊ានចុះទៅដល់តំបន់ព្រំដែនកម្ពុជា-វៀតណាមនៅចំណុចខេត្តត្បូងឃ្មុំដើម្បីបញ្ជាក់ថា
ការលើកឡើងរបស់ប្រធានសហភាពសហជីពកម្ពុជាលោករងជនរឿងបញ្ហាព្រំដែននោះគឺជារឿងត្រឹមត្រូវដោយហេតុនេះហើយទើបនៅខែកញ្ញាឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យនគរបាលចាប់ខ្លួនលោកស៊ូសុភ័ណ្ឌដោយចោទថាញុះញង់អាចបណ្តាលឲ្យកើតសង្គ្រាមជាមួយប្រទេសជិតខាងសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកុម្ភៈបានកាត់ទោសប្រធានគណៈបកផ្នែកឈ្នះលោកស៊ូសុភ័ណ្ឌឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ8ខែនិងបង្គាប់ឲ្យសងជំងឺចិត្តដើមបណ្ដឹងជាគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាចំនួន 2,000 លានរៀលឬស្មើនឹង 500,000 ដុល្លារក្រោមបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមមន្ត្រីសង្គមស៊ីវិលស្វាគមន៍ការសន្យាពីខាងពន្ធនាគារក្នុងការជួយសម្រួលឲ្យអ្នកជាប់ឃុំបានជួបសាច់ញាតិជាលើកចុងក្រោយអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាយល់ថាថ្មីបច្ចុប្បន្នបានចែងដកហូតសិទ្ធិអ្នកជាប់ឃុំមិនឲ្យជួបសាច់ញាតិនៅក្រៅពន្ធនាគារមែនប៉ុន្តែអាជ្ញាធរគួរតែមានការយោគយល់និងជួយសម្រួលឲ្យអ្នកជាប់ឃុំបានជួបសាច់ញាតិរបស់ខ្លួនដែលកំពុងមានទុក្ខចាប់តាំងពីរបបក្រុងភ្នំពេញបង្កើនការចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមសកម្មជនបរិស្ថានដាក់ពន្ធនាគារឡើងវិញមកមានអ្នកនយោបាយច្រើនអ្នកហើយដែលម្ដាយស្លាប់និងមិនទាន់ដង្ហើមចុងក្រោយដូចជាលោកគៀវិសាលនិងលោកគង់ម៉ាស់ជាដើមជាមួយគ្នានេះសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានស្នើយ៉ាងទទូចឲ្យរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំនយោបាយនិងអ្នកការពារសិទ្ធិមនុស្សទាំងនោះវិញនឹងត្រូវបញ្ឈប់ការធ្វើទុកបុកម្នេញលើពួកគេតទៅទៀតនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលគ្រប់គ្រងការផ្អាកពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះប្រាក់ខែសម្រាប់ឆ្នាំ2021នេះដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19ជានាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថានៅទន្ទឹមនឹងការផ្អាកនេះអាជ្ញាធរនិងក្រសួងពាក់ព័ន្ធត្រូវតែពង្រឹងវិធានការបន្ថែមដូចជាពាក់ម៉ាស់និងគម្លាតសង្គមជាដើមចាបន្ថែមពីនេះលោកសំដងពោសុំឲ្យប្រជាប្រដ្ឋជាពិសេសគឺយុវជនផ្អាកការជួបជុំគ្នាស៊ីផឹកផងដែរយើងថាបនអំទូតនេះការសម្រេចចិត្តផ្អាកក៏ជាការប្រសើរដែរបាទដើម្បីកាត់បន្ថយការចម្លងហើយក៏ដូចជាធ្វើឲ្យមានប្រក្តីភាពនៃដំណើរការការងារក៏ដូចជាចលនាសេដ្ឋកិច្ចនៅក្នុងប្រទេសឡើងវិញខ្ញុំថាជាការប្រសើរដែរតែប៉ុន្តែក្នុងនោះដែរក៏យើងត្រូវតែមានវិធានការបន្ថែមផ្សេងផ្សេងទៀតដើម្បីទប់ស្កាត់ដូចជាការពាក់ម៉ាស់ការរក្សាគម្លាតអនាម័យហ្នឹងក៏ជាប្រចាំដែរមិនអាចភ្លេចខ្លួនបានទេបាទព្រោះអីតែភ្លេចខ្លួនគឺវាអាចនឹងការឆ្លងរីករាលដាលច្រើនបាទចាការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលរូបនេះនៅបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងកាលពីថ្ងៃទី11ខែតុលាមានប្រសាសន៍ថារដ្ឋាភិបាលសម្រេចផ្អាកការប្រារព្ធពិធីបុណ្យអុំទូកដោយសារតែបញ្ហារាតត្បាតនៃជំងឺ COVID-19ជាទោះជាមិនបានប្រារព្ធពិធីបុណ្យអុំទូកនៅឆ្នាំនេះក្តីក៏រដ្ឋាភិបាលសម្រេចឲ្យមន្ត្រីរាជការសាធារណៈនិងគណៈកម្មការកម្មការិនីឈប់សម្រាករយៈពេល3ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែវិច្ឆិកាខាងមុខកាលពីឆ្នាំ2020រដ្ឋាភិបាលក៏បានផ្អាកពិធីបុណ្យអុំទូកនេះដែរដោយសារបារម្ភពីការឆ្លងរាលដាលនៃជំងឺ COVID-19ជាពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះប្រខែធ្លាប់ត្រូវបានផ្អាកការប្រារព្ធរយៈពេល3ឆ្នាំជាប់គ្នាគឺឆ្នាំ2011 2012និងឆ្នាំ2013បន្ទាប់ពីមានព្រឹត្តិការណ៍រត់ជាន់គ្នាលើស្ពាននៅកោះពេជ្រហើយដែលបណ្ដាលឲ្យមានមនុស្សជាច្រើនរយនាក់បានស្លាប់ក្នុងរងរបួសកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010ការផ្អាកបន្តទៀតគឺដោយសារគ្រោះទឹកជំនន់និងក្រោយការសោយទីវង្គត់របស់ព្រះបរមរតនកោដ្ឋព្រះបាទសម្ដេចព្រះនរោត្តមសីហនុកាលពីថ្ងៃទី15ខែតុលាឆ្នាំ2012ចាប់ពីឆ្នាំ2015ពិធីបុណ្យនេះក៏ត្រូវផ្អាកម្ដងទៀតដោយសារតែទឹកទន្លេរាក់ពេកជាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាប់ពាក់ព័ន្ធនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញគឺបានកើនឡើងដល់ជាង 2,500 នាក់បន្ទាប់ពីមានអ្នកជំងឺ
ចំនួន17អ្នកទៀតបានស្លាប់កើតត្រឹមថ្ងៃទី12ខែតុលាចាកើតត្រឹមព្រឹកថ្ងៃទី12ខែតុលានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 គឺមានសរុបជាង 115,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយជាង 100,000 អ្នកចាចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលប្រកាសថាកើតត្រឹមថ្ងៃទី11ខែតុលារដ្ឋាភិបាលបានចាក់ជូនប្រជាពលរដ្ឋអាយុពី6ឆ្នាំឡើងទៅគឺបានជាង 90% ក្នុងចំណោមប្រជាពលរដ្ឋសរុបដែលត្រូវចាក់សរុបជិត14លានអ្នកចាទោះបីជាក្រសួងសុខាភិបាលបានចាក់វ៉ាក់សាំងជិតសម្រេចផែនការ 100% យ៉ាងនេះក្តីក៏រដ្ឋាភិបាលកម្ពុជាមិនទាន់ហ៊ានប្រកាសបើកប្រទេសឡើងវិញដូចជាប្រទេសថៃនៅឡើយចាប្រទេសថៃដែលបានចាក់វ៉ាក់សាំងបានត្រឹមប្រមាណជា 50% នៃចំនួនពលរដ្ឋសរុបនៅទូទាំងប្រទេសបានប្រកាសត្រៀមបើកប្រទេសនៅថ្ងៃទី1ខែវិច្ឆិកាខាងមុខដើម្បីទទួលអ្នកទេសចរអន្តរជាតិទៅលេងកំសាន្តដើម្បីស្ដារសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញចាលោកនាយកជាទីមេត្រីពីប្រទេសថៃឥឡូវវិញមន្ត្រីសង្គមស៊ីវិលជំរុញទៅស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃស្វែងរកពលករបេះផ្លែមានជាង40នាក់ដែលបានឆ្លងជំងឺ COVID-19 ហើយត្រូវបានថកែថៃដឹកយកទៅទុកចោលនៅទីតាំងមួយកន្លែងដោយមិនបានផ្ដល់ការព្យាបាលនោះទេចាពលករទាំងនោះត្អូញត្អែថាមានសមាជិកគ្រួសារខ្លះកំពុងឈឺធ្ងន់និងពិបាកដកដង្ហើមចំណែកឯពលករខ្លះទៀតកំពុងរស់នៅយ៉ាងវេទនាដោយគ្មានគ្រូពេទ្យព្យាបាលនោះឡើយជាសូមលោកនាងស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកមុងណារ៉េតជុំវិញបញ្ហានេះពីរដ្ឋធានី Washington ពលករខ្មែរបេះផ្លែមាននៅប្រទេសថៃដែលឆ្លងជំងឺ COVID-19 ត្អូញត្អែថាពួកគាត់ត្រូវបានថៅកែយកទៅទុកចោលមិនផ្ដល់ថ្នាំព្យាបាលអាហារហូបចុកនិងកន្លែងរស់នៅសមរម្យនោះទេពលករទាំងនោះបន្តថាពួកគាត់មានគ្នាជិត50នាក់និងបានឆ្លងជំងឺ COVID-19 ជាបន្តបន្ទាប់ជាង10ថ្ងៃមកហើយពលករកំពុងតែឆ្លងជំងឺ COVID-19 ម្នាក់លោកស្រីឈឿនស្រីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី12ខែតុលាថាលោកស្រីបានឆ្លងជំងឺ COVID-19 ពេលដែលកំពុងបេះផ្លែមៀនក្នុងចំការមួយកន្លែងនៅឯខេត្តចន្ទបុរីប្រទេសថៃលោកស្រីបន្តថាពេលដែលថៅកែជនជាតិថៃដឹងថាពលករឆ្លងជំងឺ COVID-19 ថៅកែបានដឹកយកកម្មករទៅដាក់ចោលនៅដីមួយកន្លែងហើយក៏មិនបានតាក់ទងមកក្រុមពលករនោះដែរអត់មានពេទ្យមានអីមកមើលហងបងថាគេឲ្យយកមកថាមានពេទ្យមានឆ្នាំអីហើយទៅដល់ពួកខ្ញុំមកអត់មានដែលឃើញពេទ្យឃើញអីមកហងបងតែយើងអត់ទៅដល់ពេលអញ្ចឹងទៅពួកខ្ញុំដើររកខ្សែភ្លើងដើរតខ្សែភ្លើងចេញមកកូនប្តីអញ្ចឹងទៅយកបាយដើរយកបាយមកឲ្យឆ្ងាយហ៎បងពលករម្នាក់ទៀតលោកនងហេងឲ្យដឹងដែរថានៅកន្លែងនោះគ្មានទឹកភ្លើងប្រើប្រាស់គ្រប់គ្រាន់នោះទេលោកថាក្រុមពលករត្រូវរៃលុយគ្នាទិញបាយម្ហូបនិងទិញថ្នាំព្យាបាលដោយខ្លួនឯងតកាយកត្រួតដល់ខ្លាំងគ្រប់គ្នាទៅបានត្រួតមកពួកអស់ទាំងអស់គ្នាបងអើយ30 ទំនាក់នឹងមូលនឹងបណ្ដោយដល់ពេលត្រួតនឹងត្រួតនឹងឡៃហងបងដល់ពេលត្រួតហើយកើតគេយកដាក់ទៅនឹងបណ្ដោយគេអត់មានផ្ដល់ដំណឹងអីផងបងទៅទឹកគុកគ្នាទឹកហូរជ្រោចជ្រោចជ្រោចទីងាយយើងបានមួយដាច់បានម្ដងហើយដល់ណាមួយអាហារអត់មានគ្រប់គ្រាន់បងអើយទឹកភ្លើងអីក៏អត់មានគ្រប់គ្រាន់រាយពលករឆ្លងជំងឺ COVID-19 ម្នាក់ទៀតលោកស្រីគុណហ៊ឿនលោកស្រីប្រាប់ថាគ្រួសារលោកស្រីឆ្លងជំងឺនេះទាំងប្តីទាំងប្រពន្ធលោកស្រីឲ្យដឹងទៀតថាពេលនេះលោកស្រីកំពុងមានអាការៈធ្ងន់ធ្ងរដោយឡើងកម្ដៅខ្លាំងពិបាកដកដង្ហើមនិងពិសារអាហារលែងបានពលករនេះរូបនេះស្នើទៅស្ថានទូតខ្មែរនៅប្រទេសថៃនិងរដ្ឋាភិបាលកម្ពុជាជួយអន្តរាគមន៍ដើម្បីឲ្យក្រុមពលករទាំងអស់ទទួលបានការព្យាបាលត្រឹមត្រូវពីគ្រូពេទ្យខ្លួនចឹងទេខ្ញុំវាក្អកក្អកហើយវាហត់ដៅខ្លួនវាអត់ស្រួលស្រួលចឹងទេគេគាត់ថាធម្មតាគេខ្ញុំហូបអីអត់បានផងហ្នឹងតាក់ទងនឹងបញ្ហានេះវិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងសុំការបំភ្លឺពីមន្ត្រីស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកទទួលបន្ទុកពលករលោកកឹមចម្រើននិងអ្នកណែនាំពាក្យក្រសួងការងារលោកហេងសួរដែរក៏ប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលនៅថ្ងៃទី12ខែតុលាចំណែកឯអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានលោកសុំមិនបកស្រាយបញ្ហានេះទេលោកជំរុញឲ្យទៅសួរមន្ត្រីស្ថានទូតនិងក្រសួងពាក់ព័ន្ធវិញបើទោះបីជាយ៉ាងនេះក្តីអ្នកណែនាំពាក្យបកកណ្ដាលអំណាចរូបនេះថាស្ថានទូតខ្មែរគឺជាអ្នកទទួលបន្ទុកដោះស្រាយជូនពលករពេលដែលកើតមានបញ្ហាដូច្នេះអានឹងគឺធ្វើតាមទូនាទីភារកិច្ចរបស់ស្ថានទូតដែលមានការណែនាំពីរាជរដ្ឋាភិបាលក៏ដូចជាក្រសួងការបរទេសនិងសហប្រតិបត្តិការស្ថានទូតហ្នឹងឯងជាតំណាងរាជរដ្ឋាភិបាលដើម្បីគាំពារដល់ពលករខ្មែរយើងនៅក្រៅប្រទេសហ្នឹងឯង
នេះមិនមែនជាលើកទី1ទេដែលពលករខ្មែរឆ្លងជំងឺ Covid-19 មិនត្រូវបានធ្វើការយកចិត្តទុកដាក់ក៏ឡងទៅពលករខ្មែរជាច្រើនអ្នកដែលឆ្លងជំងឺនេះដែរត្រូវរស់នៅយ៉ាងវេទនាដោយគ្មានគ្រូពេទ្យព្យាបាលនិងស្នាក់នៅក្នុងតង់កៅស៊ូតាមយថាកម្មជុំវិញរឿងនេះមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់លោកឌីថេហូយ៉ាសង្កេតឃើញថាចាប់តាំងតពីមានការរាតត្បាតជំងឺ Covid-19 នេះមកបញ្ហាបែបនេះកើតឡើងជាហូរហែដែលនេះជាការខ្វះការទទួលខុសត្រូវរបស់ភាគីថៅកែលោកស្នើទៅភាគីថៅកែត្រូវតែមានការទទួលខុសត្រូវចំពោះករណីនេះលោកជំរុញឲ្យប្រជាពលករត្រូវព្យាយាមតាក់ទងទៅស្ថានទូតឬក៏អ្នកពាក់ព័ន្ធដើម្បីជួយអន្តរាគមន៍រឿងនេះដែរអាកូវីដនេះវាជាបញ្ហាសកលអញ្ចឹងបើសិនជាគាត់ធ្វើការនៅកន្លែងណាគឺស្ថានរោគចាក់តាក់គ្រេហ្នឹងក៏ត្រូវតែទទួលត្រូវនឹងការផ្ដល់ការព្យាបាលមួយរបាយការណ៍អង្គការសង្ត្រាល់ឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរធ្វើការងារស្របច្បាប់និងមិនស្របច្បាប់នៅប្រទេសថៃជិត2លាននាក់ក្នុងចំណោមនោះគិតមកត្រឹមដើមខែកញ្ញាកន្លងទៅក្រសួងសុខាភិបាលថៃបានរកឃើញពលករខ្មែរជាង 23,000 នាក់ឆ្លងជំងឺនេះលោកឌីថេហូយ៉ាជំរុញទៅមន្ត្រីស្ថានទូតខ្មែរនៅឯប្រទេសថៃធ្វើការងារខ្លួនឲ្យសកម្មថែមទៀតដើម្បីជួយសម្របសម្រួលឬក៏ធ្វើអន្តរាគមន៍ជួយពលករដែលជួបទុក្ខលំបាកទាំងនេះខ្ញុំបាទឈ្មោះណារ៉េត With you Aziz Ray ប្រធានី Washingtonបានលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណជាលោកអ្នកស្ដាប់ទីមេត្រីក្រមប្រទេសនិយមប្រជាធិបតេយ្យចង់ឃើញកម្ពុជាបើកចំហសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយឡើងវិញនៅមុនការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិនៅពេលខាងមុខចាពួកគេជំរុញឲ្យកម្ពុជាធានាឲ្យបាននៅបរិយាកាសការបោះឆ្នោតប្រកបដោយយុត្តិធម៌តម្លាភាពនិងមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធចាការជំរុញនេះធ្វើឡើងនៅក្នុងកិច្ចពិភាក្សាអន្តរកម្មប្រចាំឆ្នាំជាមួយអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីសប្តាហ៍មុនចាសសូមលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកមានរិទ្ធជំនាញព័ត៌មាននេះដូចតទៅប្រធានបទថាតាសហគមន៍អន្តរជាតិគួរធ្វើយ៉ាងណាដើម្បីឲ្យកម្ពុជាធានាបាននូវសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះបានក្លាយជារឿងរ៉ាវសំខាន់មួយនៅក្នុងកិច្ចពិភាក្សាប្រចាំឆ្នាំជាលើកដំបូងជាមួយអ្នករាយការណ៍ពិសេសថ្មីលោកវីតិនមុនតបុននៅឯកិច្ចប្រជុំនៅក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រធានបទនេះត្រូវបានក្រុមប្រទេសនិយមប្រជាធិបតេយ្យឬប្រទេសលោកសេរីលើកយកមកនិយាយព្រមគ្នាដោយមិនទុកមុខមាត់ឲ្យកម្ពុជានោះឡើយលើកលែងតែក្រុមប្រទេសដែលមាននេការផ្ដាច់ការឬកុម្មុយនីសនាំមុខដោយប្រទេសចិននិងរុស្ស៊ីជាដើមប៉ុណ្ណោះដែលធ្វើមិនដឹងមិនឮហើយថ្លែងចាំជួយកម្ពុជាបើទោះបីជានៅក្នុងប្រទេសរបស់ពួកគេខ្លួនឯងគ្មានការគោរពសិទ្ធិមនុស្សយ៉ាងណាក៏ដោយនោះនៅឯកិច្ចប្រជុំលើកទី37នៃសម័យប្រជុំទូទៅលើកទី48របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលានៅទីក្រុងហ្សឺណែវប្រទេសស្វីសបញ្ហារំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជាត្រូវបានសហគមន៍អន្តរជាតិលើកយកមកពិភាក្សានិងព្យាយាមរិះរោមជ្ឈបាយដោះស្រាយដែលមានការចូលរួមផ្ទាល់ពីតំណាងកម្ពុជានិងការចូលរួមតាមប្រព័ន្ធអនឡាញពីអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាព្រមទាំងតំណាងប្រទេសពាក់ព័ន្ធនានានិងអង្គការសង្គមស៊ីវិលអន្តរជាតិដែលធ្វើការពាក់ព័ន្ធនឹងវិស័យសិទ្ធិមនុស្សសាភីបរបដែលបានសម្រាប់ដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាកាលពីឆ្នាំ2020កន្លងទៅដោយសារតែកំណត់ត្រាអាក្រក់នៃការរំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជានេះនៅតែថ្លែងកត់សម្គាល់ដោយក្តីព្រួយបារម្ភចំពោះស្ថានភាពធ្លាក់ចុះដណ្ដាបនៃបញ្ហាសិទ្ធិមនុស្សនៅកម្ពុជា
ទន្ទឹមនឹងនេះតំណាងសហភាពអឺរ៉ុបក៏បានលើកឡើងអំពីការរួមតូចនៃលំហប្រជាធិបតេយ្យនិងសង្គមស៊ីវិលការបង្ក្រាបមកលើគណៈបកប្រឆាំងការបង្កើនការឈ្លបយកការតាមអនឡាញកង្វះប្រព័ន្ធផ្សព្វផ្សាយអាក្រិកនិងការរឹតបន្តឹងមកលើសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការជួបជុំនិងការប្រមូលផ្តុំដោយសន្តិវិធីតំណាងសហភាពអឺរ៉ុបជំរុញឲ្យកម្ពុជាធានាបាននឹងការបោះឆ្នោតប្រកបដោយយុត្តិធម៌នាពេលខាងមុខThe upcoming election in 2022ការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខនៅកម្ពុជាគឺជាមូលដ្ឋានគ្រឹះនៃការពង្រឹងលទ្ធិប្រជាធិបតេយ្យដូច្នេះហើយយើងលើកទឹកចិត្តឲ្យកម្ពុជាត្រូវធានាឲ្យបាននូវការបោះឆ្នោតប្រកបដោយយុត្តិធម៌មានការចូលរួមពីគ្រប់ភាគីនិងប្រកបដោយតម្លាភាពដោយគោរពបានយ៉ាងខ្ជាប់ខ្ជួននូវការគោរពសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយទាំងស្រុងជាការសំខាន់មែនទែនដែលរដ្ឋាភិបាលត្រូវអនុញ្ញាតឲ្យមានប្រព័ន្ធផ្សព្វផ្សាយនិងអ្នកសារព័ត៌មានឯករាជ្យក្រុមអ្នកការពារសិទ្ធិមនុស្សសហជីពឯករាជ្យគណៈបកប្រឆាំងសង្គមស៊ីវិលនិងតួអង្គសង្គមស៊ីវិលដទៃទៀតក្នុងការអនុវត្តនូវសិទ្ធិរបស់ពួកគេដោយគ្មានការភ័យខ្លាចគ្មានការបំផិតបំភ័យគ្មានការយាយីគ្មានការឃុំខ្លួនតាមទំនឹងចិត្តឬការសងសឹកណាមួយឡើយដោយគ្នានេះដែរចក្រភពអង់គ្លេសដែលទើបចាកចេញពីសហភាពអឺរ៉ុបនោះក៏បានលើកឡើងពីកង្វល់យ៉ាងជ្រាលជ្រៅរបស់ខ្លួនចំពោះការដើរថយក្រោយនៃលំហប្រជាធិបតេយ្យសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសេរីភាពនៅកម្ពុជានេះដែរស្របពេលដែលកម្ពុជាកំពុងតែធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតនាពេលខាងមុខប្រទេសអង់គ្លេសជំរុញឲ្យរដ្ឋាភិបាលបើកឲ្យមាននូវកិច្ចសន្ទនាជាមួយសង្គមស៊ីវិលគណៈបកប្រឆាំងនិងក្រុមអ្នកគាំទ្ររបស់ពួកគេឡើងវិញដែលឡែកសហរដ្ឋអាមេរិកឯណោះវិញដែលបច្ចុប្បន្នសមាជិកសភានិងព្រឹទ្ធសភារបស់ខ្លួនកំពុងប្រឹងប្រែងជំរុញឲ្យមានការអនុម័តសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំនៅកម្ពុជាដោយសារតែការបំផ្លាញប្រជាធិបតេយ្យនិងសិទ្ធិមនុស្សចាប់តាំងពីឆ្នាំ2017រហូតមកដល់បច្ចុប្បន្ននេះក៏បានចែករំលែកនៅកង្វល់របស់ខ្លួនជាមួយនឹងអ្នករាយការណ៍ពិសេសលោកវីតិនមុនតបនជុំវិញការរអិលធ្លាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនិងការរួមតូចនៃលំហសង្គមស៊ីវិលនៅកម្ពុជាWe are particularly troubled by the ongoing prosecution. យើងខ្វល់ខ្វាយជាពិសេសចំពោះការបដិសេធទោសលោកកឹមសុខាដំណើរការសវនាការកាត់ក្តីមនុស្សទាំងវងនិងការកាត់ទោសសមាជិកដទៃទៀតមកពីគណៈបកប្រឆាំងធំជាងគេព្រមទាំងការបន្តការរឹតបន្តឹងចំពោះសកម្មភាពចូលរួមផ្នែកនយោបាយនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022យើងជំរុញឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ការដាក់គោលដៅកំចាត់ក្រុមមេដឹកនាំគណបកនយោបាយប្រឆាំងកម្ពុជាក៏គួរតែកែប្រែច្បាប់ស្ដីពីគណបកនយោបាយនិងបង្កើតឲ្យមាននូវការកែតម្រង់ដទៃទៀតពាក់ព័ន្ធនឹងការបោះឆ្នោតដើម្បីផ្ដល់ឱកាសឲ្យគ្រប់គណបកនយោបាយទាំងអស់អាចចូលរួមក្នុងឆាកនយោបាយបានដោយស្មារតីគ្នាស្របតាមកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញ Consistent with the Paris Peace Agreements and the Constitution មិនខុសពីសហរដ្ឋអាមេរិកការជំរុញឲ្យកម្ពុជាធានាបាននូវសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងបរិយាកាសបោះឆ្នោតដោយសេរីនិងយុត្តិធម៌នេះក៏ត្រូវបានប្រទេសលោកសេរីមួយទៀតគឺអូស្ត្រាលីលើកយកមកនិយាយផងដែរអូស្ត្រាលីថាខ្លួននៅតែមានកង្វល់យ៉ាងខ្លាំងចំពោះការរឹតបន្តឹងសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយការកាត់បន្ថយសេរីភាពសារព័ត៌មាននិងការចាប់ខ្លួនសកម្មជនបរិស្ថានមន្ត្រីគណៈបកប្រឆាំងនិងសង្គមស៊ីវិលអូស្ត្រាលីបារម្ភអំពីបទចោទប្រកាន់នានាប្រឆាំងនឹងបុគ្គលមួយចំនួនដោយសារតែទំនាក់ទំនងផ្នែកនយោបាយរបស់ពួកគេការងារសិទ្ធិមនុស្សឬការសម្ដែងមតិជាសាធារណៈរួមទាំងការសម្ដែងមតិនៅលើអនឡាញនិងនៅក្រៅប្រទេសកម្ពុជាផងWe call on Cambodia to respect and protect. យើងអំពាវនាវឲ្យកម្ពុជាគោរពនឹងការពារសិទ្ធិរបស់បុគ្គលគ្រប់រូបពាក់ព័ន្ធនឹងសេរីភាពនៃការបញ្ចេញមតិការជួបជុំនិងការប្រមូលផ្តុំយើងអំពាវនាវឲ្យកម្ពុជាពន្យឺនការដោះស្រាយករណីសំណុំរឿងលោកកឹមសុខាប្រកបដោយតម្លាភាពនិងស្របតាមនីតិវិធីនៃការទទួលបានយុត្តិធម៌ត្រឹមត្រូវអូស្ត្រាលីចង់បានការយល់ខើញរបស់អ្នករាយការណ៍ពិសេសជំនាញវិទ្យាសាស្ត្រដែលក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិអាចលើកទឹកចិត្តកម្ពុជាឲ្យបញ្ឈប់ការរឹតបន្តឹងមកលើសេរីភាពនៃការបញ្ចេញមតិកសាងឡើងវិញនូវទំនាក់ទំនងប្រកបដោយអត្តន័យជាមួយអង្គការសង្គមស៊ីវិលហើយធានាឲ្យបាននូវបរិយាកាសបើកចំហនៅមុនការបោះឆ្នោតខាងមុខនេះឆ្លើយតបទៅនឹងកង្វល់នឹងការជំរុញរបស់ក្រមប្រទេសនិយមប្រជាធិបតេយ្យទាំងនេះតំណាងភាគីរដ្ឋាភិបាលកម្ពុជាលោកអានសុខឿនមិនបានបង្ហាញអេរយាប័តព្យាយាមកាត់គេកាត់ឯងឬប៉ុនប៉ងមិនអោយគេនិយាយដោយដែលលោកធ្លាប់ធ្វើការពីឆ្នាំកន្លងទៅប្រឆាំងនឹងប្តីជគុណលួនសវ័តនោះទេ
ឥរិយាបថរបស់តំណាងកម្ពុជាកាលពីពេលនោះត្រូវក្រុមអ្នកវិភាគមើលឃើញថារដ្ឋតែធ្វើឲ្យកម្ពុជាទទួលរងនៅភាពអាម៉ាស់និងបាក់មុខមាត់ខ្លាំងនៅលើឆាកអន្តរជាតិដោយសារតែលោកបាននាំចេញនៅវប្បធម៌ផ្ដាច់ការនៅចំពោះមុខអន្តរជាតិក៏ប៉ុន្តែអ្វីដែលនៅតែដដែលនោះគឺតំណាងកម្ពុជារូបនេះនៅតែសូត្រមេរៀនបដិសេធនឹងការពៀថាមិនមានការរដ្ឋបិទលំហសិទ្ធិបុរដ្ឋសិទ្ធិនយោបាយនិងសេរីភាពសង្គមស៊ីវិលនោះទេតំណាងកម្ពុជាចោទអ្នករាយការណ៍ពិសេសនឹងក្រមប្រទេសលោកខាងលិចថាបានបិទភ្នែកធ្វើមិនឃើញខណៈអតីតអ្នកនយោបាយបពប្រឆាំងចំនួន26រូបបានទទួលសិទ្ធិធ្វើនយោបាយឡើងវិញហើយក្នុងចំណោមនោះអ្នកទាំងនោះខ្លះបានបង្កើតគណៈបញ្ញយោបាយថ្មីចំនួន6ដើម្បីចូលរួមប្រគល់ប្រជែងការបោះឆ្នោតខាងមុខនេះលោកអានសខឿនអះអាងថាលំហនយោបាយបើកទូលាយនេះបែរជាត្រូវរារាំងដោយមេដឹកនាំបពប្រឆាំងដែលលោកថាបានចាត់ទុករាល់សមាជិកទាំងឡាយដែលបានស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញនោះថាជាជនក្បត់ឬអាយ៉ងយ៉ាងណាក៏ដោយផ្ទុយពីការបកស្រាយរបស់តំណាងកម្ពុជារូបនេះអ្នករីកាពិសេសលោកវិទិនមន្តបុននៅតែរក្សាជំហររបស់លោកជំវិញការរកឃើញអំពីស្ថានភាពពិតប្រាកដនៃការរំលោភសិទ្ធិមនុស្សនៅកម្ពុជាលោកផ្ដល់អនុសាសន៍ឲ្យកម្ពុជាស្ដារសិទ្ធិនយោបាយឡើងវិញនិងធានាឲ្យបាននូវបរិយាកាសបោះឆ្នោតប្រកបដោយឯករាជ្យនាពេលខាងមុខ Please suspend draconian laws សូមមេត្តាបញ្ឈប់ចោលទៅច្បាប់ដែលមានលក្ខណៈជាការរឹតបន្តឹងធ្ងន់ធ្ងរនោះសូមទម្លាក់ចោលសំណុំឬតុលាការប្រឆាំងនឹងគណៈបច្ចុប្បន្នសូមស្ដារសិទ្ធិមនុស្សឡើងវិញសូមធ្វើកំណែទម្រង់ច្បាប់ស្ដីពីគណៈបញ្ញត្តិនឹងធានាឲ្យបាននៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយប្រកបដោយឯករាជ្យមកទួលនឹងពេលនេះយើងមិនប្រកាសទេថាតើកោជបនេះឯករាជ្យប៉ុណ្ណាហើយថាតើស្ថាប័ននេះមានតម្លាភាពចំពោះការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិនាពេលខាងមុខនេះដែរទេនៅក្នុងរបាយការណ៍ប្រចាំឆ្នាំដែលលោកបានដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកវិទិនមន្តបុនចង់ឃើញរដ្ឋាភិបាលធ្វើយ៉ាងណាបើកលំហដើម្បីឲ្យមានកិច្ចសន្ទនាការផ្សះផ្សាជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញលោកប្រមានថាសុខសន្តិភាពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រកបដោយចីរភាពមិនអាចសម្រេចទៅបាននៅកម្ពុជានោះទេលុះត្រាណាតែអំណាចត្រូវបានចែករំលែកនៅក្នុងចំណោមគ្រប់ភាគីពាក់ព័ន្ធដែលមានភាពចម្រុះដើម្បីឲ្យពួកគេម្នាក់ៗទទួលបានអារម្មណ៍ថាពួកគេគឺជាម្ចាស់កំណត់ជោគវាសនារបស់ប្រទេសជាតិទាំងអស់គ្នាខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់មន្ត្រីសហជីពឯករាជ្យសង្ស័យថាបណ្ដលបែងស៊ីសងអនឡាញរបស់ចិនឈ្មោះ The Century អាចមានចេតនាចង់ដោះដៃពីការទទួលខុសត្រូវចំពោះបុគ្គលិកដែលឆ្លងជំងឺ COVID-19 និងបានស្លាប់នៅកន្លែងធ្វើការទើបតម្រូវឲ្យបុគ្គលិកដាក់ពាក្យលាឈប់ពីការងារដោយសន្យាថាមិនតវ៉ាឬក៏បង្កបញ្ហាអ្វីដល់ក្រុមហ៊ុននោះឡើយជាពាក់ព័ន្ធនឹងការគ្រប់គ្រងធនធានធម្មជាតិនៅខេត្តបាត់ដំបងវិញមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋខេត្តនេះមានក្តីសង្ឃឹមតិចតួចលើអភិបាលខេត្តថ្មីដែលអាចដោះស្រាយបញ្ហាផលប៉ះពាល់បរិស្ថាននិងសង្គមចាពួកគេសង្កេតឃើញថាអភិបាលខេត្តមុនខ្វះចន្លោះច្រើនក្នុងការគ្រប់គ្រងធនធានធម្មជាតិដោយបណ្ដេតបណ្ដោយឲ្យភ្នំធម្មជាតិយ៉ាងហោចណាស់ចំនួន5ភ្នំទទួលរងការជីកកកកាយកំទេចធ្វើអាជីវកម្មពីសំណាក់ក្រុមហ៊ុនឯកជននិងបុគ្គលមានលុយមានអំណាចជាចំណែកក្រុមប្រជាប្រដ្ឋជាង800គ្រួសារនៅខេត្តកោះកុងឯនោះវិញដែលមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនស្គរអំពៅរបស់លោកលីយ៉ុងផាត់ក៏បានស្នើសុំឲ្យអភិបាលស្រុកបន្ទុំសាគរថ្មីជួយពន្លឿនការដោះស្រាយបញ្ចប់វិវាទដីធ្លីជូនពួកគាត់ក៏ប៉ុន្តែអាជ្ញាធរបដិសេធដោះស្រាយបញ្ហានេះដោយអះអាងថាខាងថ្នាក់ខេត្តនិងក្រសួងដែនដីបានបោះស្រាយចាប់សពគ្រប់រួចហើយជាលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលាននិងក្រុមគ្រួសារទាំងអស់
សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា